ងកម្លាំងនៃកងទ័ពអ៊ុយក្រែនកាលពីខែសប្តាហ៍នេះបានប្រាដល់កំពេចស្ពានដ៏សំខាន់មួយនៅក្នុងខេត្តគូកនៃភាគនិរតីនៃប្រទេសរុស្ស៊ីដែលជាការកាត់ផ្តាច់ទំនាក់ទំនងទាំងអស់នៃការធ្វើកម្មនិគមតំបន់ផ្សេងៗជាពិសេសតំបន់ម្ខាងទៀតនៃស្ពានជាផ្នែកមួយដែលកងទ័ពរបស់រុស្ស៊ីកំពុងតែគ្រប់គ្រងនៅទីនោះហើយការវាយផ្តាច់ស្ពាននេះក៏ដែររបស់កងទ័ពអ៊ុយក្រែនគឺទប់ទល់ការវាយលុកពីសំណាក់កងទ័ពរុស្ស៊ីដែលត្រូវវាយរញ្ច្រានកងទ័ពអ៊ុយក្រែនចូលមកខេត្តគុកនេះនេះបើយោងតាមសារព័ត៌មានទៅមូស្គូតាមនៃប្រទេសរុស្ស៊ីបើតាមប្រភពដរាយស្ពាននេះវាឆ្លងកាត់ទន្លេស៊ីអ៊ីងក្បែរទីក្រុងក្លូស្កូវវាត្រូវបានបាក់ស្រុតខ្ទេចតែម្ដងគឺក្រោយពីការវាយយ៉ាងទីជ្រុំដោយកំភ្លើងធំរបស់កងទ័ពអ៊ុយក្រែនហើយបានសម្លាប់មនុស្សយ៉ាងតិច២នាក់កាលពីល្ងាចថ្ងៃសប្តាហ៍ទី16សីហាស្វីននេះត្រូវបានរាយការណ៍ថាបានក្រឡាប់ទាំងស្រុងហើយការវាយប្រហារនេះចំក្រោយបានដឹងថាគ្រាប់រ៉ុកេតហិបាជំរុញរបស់សហរដ្ឋអាមេរិកជាបានកំពិចស្ពាននេះបណ្ដាញផ្សាយព័ត៌មានរបស់វិទ្យុកម្លាំងក៏បានធ្វើសេចក្តីរាយការណ៍ផងដែរដោយបានបង្ហាញរូបភាពពីការវាយកំពិចស្ពាននិងហេដ្ឋារចនាសម្ព័ន្ធជាច្រើននៅក្នុងខេត្តគូកដោយកម្លាំងរបស់កងទ័ពរុស្ស៊ីអភិបាលរងស្រីទីនៃខេត្តគូកអេលិចស៊ីស្វីនណៅបានបញ្ជាក់ភ្លាមៗក្រោយពីស្ពាននេះបានក្រឡាប់ដែលលោកបានបញ្ជាក់ថាមុនស្ពាននេះវាយបំបាក់នោះការប្រយុទ្ធគ្នានៅតាមស្ពាននេះយ៉ាងខ្លាំងក្លាបំផុតសារព័ត៌មាន7 Gate អាក្រិកមួយ IS Story បានធ្វើសេចក្តីរាយការណ៍ថាកងទ័ពរុស្ស៊ីបានប្រើប្រាស់ស្ពាននេះដើម្បីដឹកជញ្ជូនកងទ័ពចល័តកងទ័ពនិងផាភីកងទ័ពអាវុធរបស់កងទ័ពចូលទៅស្រុកគ្លូកូស្គីដើម្បីជំនះប្រជាជនស្ពាននេះវាស្ថិតនៅចម្ងាយប្រមាណ11គីឡូម៉ែត្រពីកណ្ដាលនៃព្រំដែនប្រទេសអ៊ុយក្រែនប្លុកហ្គើររបស់ពួកយោធាមានឈ្មោះថាRoman Alpinski ដែលបានកត់ចិត្តទីប្រឹក្សារបស់អភិបាលរងស្ដេចទីខេតគូកផងដែរបានលើកឡើងថាកងកម្លាំងនៃកងទ័ពអ៊ុយក្រែនបានបាត់ប្រមាថការវាយកំទេចស្ពាននេះបានដរាត់ដល់ក្របរត់កែហ៊ីម៉ាសហើយបានចាប់យកតំបន់មួយចំនួននៃសាប់ក្រូសកូស្គីបានគិតផងបើតាមស្គ្រីនកម្មថាស្រុកនេះក្រើនផ្លាក់នៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនទៅហើយវិធីការកាន់កាប់ទឹកដីដ៏ធំបំផុតនៅបណ្ដាស្រុកជាច្រើនទៀតនៅក្នុងខេត្តគូកនៃដងទន្លេស៊ីមនៃទឹកដីនៃខេត្តគូកប្រតិបត្តិការសត្វពិសេសរបស់កងទ័ពអ៊ុយក្រែនដែលវាចូលខាងក្នុងទឹកដីរុស្ស៊ីមកដល់ពេលនេះវាចូលដល់11ថ្ងៃហើយសង្គ្រាមផ្ទុះពេញទំហឹងនៅខាងក្នុងទឹកដីរបស់រុស្ស៊ីដែលជាប់នឹងព្រំដែនលេខប្រទេសអ៊ុយក្រែនជាពិសេសគឺនៅក្នុងខេត្តគូកដែលកងទ័ពអ៊ុយក្រែនបានប្រតិបត្តិការតាំងពីថ្ងៃទី6សីហាមកនោះឥឡូវនេះកងទ័ពអ៊ុយក្រែនអាចថាបានវាយយកបានផ្ទៃដីក្នុងខេត្តគូកនេះទំហំជាង1200គីឡូម៉ែត្រក្រឡាហើយដែលលាតសន្ធឹងលើផ្ទៃដីជាង40គីឡូម៉ែត្រទីក្រុងជាច្រើនខ្លះនៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនទីក្រុងចុងក្រោយធំបំផុតរបស់ខេត្តគូកគឺទីក្រុងស៊ុនហានិងទីក្រុងសាមីទើបតែខ្លះក្នុងដៃកងទ័ពអ៊ុយក្រែននៅខេត្តទី15សីហាក្នុងស្ថានភាពដែលអ៊ុយក្រែនវាយបោករហូតដល់វាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនេះគឺនៅក្នុងខេត្តគូកនេះអ៊ុយក្រែនប្រកាសពីការចាប់ខ្លួនបានឆ្លៀ
ីសក្តរបស់រុស្ស៊ីជាច្រើនពាន់នាក់ទៀតផងមិនតែប៉ុណ្ណោះយុទ្ធជននៃកងទ័ពរុស្ស៊ីពិសេសគឺយុទ្ធជនបម្រុងដែលមានភាពប៉ុនប្រសពនៃការប្រយុទ្ធនៅលើសហរភូមិដែលត្រូវបានក្រសួងការពារជាតិបញ្ជូនទៅកាន់សហរភូមិខេត្តគូភិច្រើនពួកគេមិនកាន់អាវុធប្រយុទ្ធនោះទេការដែលយុទ្ធជនទាំងនោះមិនមានភាពក្លាហានមិនចំពោះមុខសត្រូវបានបោះបង់ការប្រយុទ្ធហើយពេលខ្លះត្រូវបានដឹកមកដល់ភៀមនៅសហរភូមិជុំមុខនេះក៏ត្រូវបានរត់ប្រផាត់ប្រភិញទៅជួបជុំគ្រួសាររបស់ពួកគេវិញតែនេះជាចំណុចខ្សោយមួយរបស់រុស្ស៊ីផងដែរប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីននៅថ្ងៃនេះបានចេញសេចក្តីថ្លែងការណ៍ដោយបានបញ្ជាក់ថាលោកមិនបានបញ្ជាឲ្យថ្នាក់ក្រោមនិងមេបញ្ជាការបញ្ជូនទ័ពបម្រុងទៅប្រយុទ្ធនោះទេបើពួកគេមិនទាន់បកខាត់ស្ទាត់ចម្រៀងដូចលោកវ្លាឌីមៀរពូទីនដែលទទួលរំលងថាទ័ពបម្រុងរត់ចោលទីតាំងប្រយុទ្ធជាច្រើននោះលោកដាក់កំហុសទៅលើមេបញ្ជាការទ័ពរបស់ពួកគេហើយថាករណីនេះមិនត្រូវមានទៀតនោះទេរុស្ស៊ីយ៉ាងណាក៏ដោយបាត់បង់ទ័ពហក់ឡើងជាង60ម៉ឺនអ្នកហើយនេះបើតាមការបញ្ជាក់របស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនមកអំណាចរុស្ស៊ីដែលបាត់បង់ទ័ពយ៉ាងសម្បើមនេះហើយចេះតែធ្វើកំណត់កងទ័ពជាញឹកញាប់ថែមទៀតផងរុស្ស៊ីធ្វើកំណត់កងទ័ព5លើកទៅហើយមួយលើកទៅរឹតបានរឹតទ័ពបានពី20ម៉ឺនអ្នកទៅ25ម៉ឺនអ្នកប៉ុន្តែភាគច្រើនមិនមែនទ័ពស្ម័គ្រចិត្តនោះទេសុទ្ធតែចាប់បង្ខំក្រុមច្បាប់បំពេញកាតព្វកិច្ចពីប្រទេសមានសិទ្ធិត្រៀមចុងក្រោយនេះរុស្ស៊ីនឹងរៀបចំធ្វើកំណែកងទ័ព15ម៉ឺនអ្នកថែមទៀតអ្នកសង្កេតការណ៍អ្នកវិភាគបើឃើញថាទ័ពបម្រុងរបស់រុស្ស៊ីដែលរត់ភ្លាមបញ្ជូនទៅសម្រាប់ភូមិភ្លាមនោះមានការផលវិបាកដោយសារតែពួកគេនៅពេលដែលលាន់ឮអាវុធផ្ទុះនៅចំពោះមុខនោះគឺពួកគេគ្មានសមារណីប្រយុទ្ធនោះទេណាមួយទៀតអ្នកសង្កេតការណ៍បើឃើញថាទ័ពរបស់រុស្ស៊ីដែលសម្រេចបោះបង់ការប្រយុទ្ធរបស់ខ្លួនក៏ពួកគេយំទៅលើស្ថានភាពដែលពួកគេមិនពេញចិត្តចំពោះការធ្វើសង្គ្រាមរបស់លោកពូទីនប្រធានាធិបតីរុស្ស៊ីដែលលើកទ័ពលុកលុយប្រទេសអ៊ុយក្រែនផងដែរនេះក្នុងស្ថានភាពដែលនេះហើយដែលអ៊ុយក្រែនឆក់វាយប្រហារចូលខាងក្នុងទឹកដីរបស់រុស្ស៊ីហើយវាបំផ្លាញព្រំដែនរបស់រុស្ស៊ីបានយ៉ាងងាយនេះដែលទីបំផុតការលុកលុយរបស់កងទ័ពអ៊ុយក្រែនចូលខេត្តគូបនិងតំបន់ផ្សេងៗទៀតបាននាំឲ្យអ៊ុយក្រែនមានតុល្យភាពនៃការធ្វើសង្គ្រាមជាមួយនឹងមហាអំណាចរុស្ស៊ីឥឡូវនេះសេក្រារីការបានថានៅក្នុងខេត្តគូបនេះរុស្ស៊ីបាទទូជាបានប្រមាណការវិកបកទៅលើទីតាំងរបស់កងទ័ពអ៊ុយក្រែនក្រៅនោះក៏មិនទាន់សម្រេចបានក្នុងការវិកដេញកងទ័ពអ៊ុយក្រែនចាក់ចេញពីទីណាមួយពិតប្រាកដនោះទីអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនអាចដឹងថាកងទ័ពរបស់ពួកគេនៅតែធ្វើដំណើររត់ទៅមុខបាទក្នុងល្បឿនយឺតៗក្រៅនោះក្នុងស្ថានភាពដែលអ៊ុយក្រែនវាបត់រោគដល់វាចូលខាងក្នុងនៃទឹកដីរុស្ស៊ីពង្រីកទីតាំងបានរាប់ពាន់គីឡូម៉ែត្រនេះប្រទេសដែលមានសម្ព័ន្ធភាពជាមួយនឹងរុស្ស៊ីដូចជាប្រទេសចិននិងប្រទេសបេឡារុសបានចេញសេចក្តីថ្លែងការណ៍អំពីនិវឲ្យទៅរុស្ស៊ីនិងអ៊ុយក្រែនឆាប់ធ្វើដំណើរទៅកាន់តុចរចាដើម្បីស្ដារសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែននិងស្ដារសន្តិភាពចំពោះសង្គ្រាមទាំងឡាយណាដែលកំពុងកើតមានក្នុងទឹកដីនៃប្រទេសរុស្ស៊ីអ៊ុយក្រែន
កាតាខ្លួនគេវិជ្ជាថ្មីរុស៊ីនេះគ្មានផែនការដើម្បីចាប់យកទឹកដីនេះធ្វើជាអបាសម្ពន្ធរបស់អ៊ុក្រែនទេវាគ្រាន់តែជាការវាយដើម្បីតថ្លៃអរុស៊ីបាត់បង់ចាប់សង្គ្រាមតែប៉ុណ្ណោះមិនអពីនេះវាមានក្រំឡាំងមិនទាន់បាននិយាយបង្ហើបសេចក្តីថាខ្លួនគេចង់ចរចាជាមួយនឹងអ៊ុក្រែនម្ដងណាដូចទីបាទទោះជាអ៊ុក្រែនវាយចូលខាងក្នុងទឹកដីរបស់រុស៊ីក៏ដោយនោះ